ទីភ្នាក់ងារធម្មពលអន្តរជាតិបានអំពាវនាវថាការវិនិយោគទាំងសាធារណៈទាំងឯកជនក្នុងវិស័យធម្មពលមិនមែនប្រភពហ្វូស៊ីលពលគឺជាធម្មពលស្អាតស្អំគឺត្រូវតែបង្កើនទំហំឲ្យបានយ៉ាងហោចចំនួន3ដងនៅតាមប្រទេសកំពុងអភិវឌ្ឍមានន័យថាថវិកាវិនិយោគដែលមានប្រមាណ770,000,000 ដុល្លារក្នុងឆ្នាំ2022នឹងត្រូវដំឡើងដល់ខ្ទង់2200ទៅ2800,000,000 ដុល្លារក្នុងមួយឆ្នាំចាប់ពីឆ្នាំ2030ទៅទំហំនេះត្រូវតែបន្តរក្សាដដែលរហូតដល់ឆ្នាំ2050ដើម្បីឈានទៅកាត់បន្ថយការបញ្ចេញឧស្ម័នកាបូនិកទប់សីតុណ្ហភាពផែនដីយើងកុំឲ្យឡើងលើសពី 1.5 អង្សាសេហើយប្រសិនបើគេដកប្រទេសចិនចេញពីក្នុងចំណោមប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់គឺមានន័យថាថវិកាវិនិយោគក្នុងវិស័យធម្មពលស្អាតស្អំគឺត្រូវតែបង្កើន1:7ដងឯណោះពលគឺបង្កើនពី660,000,000 ដុល្លារឡើងទៅដល់ខ្ទង់1400ទៅ1900,000,000 ដុល្លារក្នុងមួយឆ្នាំនេះបើផ្អែកតាមការសន្និដ្ឋានរបស់របាយការណ៍ដែលត្រូវបានចូលរួមធ្វើដោយអង្គការ OCDE និង International Finance Corporation ដែលជាផ្នែកមួយនៃធនាគារពិភពលោកសូមបញ្ជាក់ថារបាយការណ៍នេះត្រូវបានចេញផ្សាយមួយថ្ងៃមុនជំនួបកំពូលស្ដីពីកតិកាសញ្ញាហិរញ្ញវត្ថុថ្មីនៅទីក្រុងប៉ារីដែលមានកម្មវត្ថុពិភាក្សាគ្នារៀបចំផែនការហិរញ្ញវត្ថុពិភពលោកទប់ទល់វិបត្តិអាកាសធាតុដំណោះស្រាយដែលត្រូវតែឆ្លងកាត់តាមរយៈការធ្វើអន្តរកម្មធម្មពលពីធម្មពលហ្វូស៊ីលមកធម្មពលកកើតឡើងវិញឬធម្មពលស្អាតស្អំដោយអនុលោមទៅតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីស្តីពីអាកាសធាតុការវិនិយោគទៅលើធម្មពលស្អាតស្អំបានកើនឡើងយ៉ាងខ្លាំងក៏ប៉ុន្តែ 90% នៃទំហំវិនិយោគទាំងនេះគឺមានតែនៅតាមប្រទេសសេដ្ឋកិច្ចនាំមុខនិងប្រទេសចិនខណៈដែលប្រទេសក្រីក្រកំពុងអភិវឌ្ឍមានត្រឹមតែ 10% តែប៉ុណ្ណោះក្នុងចំណោមថវិកា770,000,000 ដុល្លារដែលគេវិនិយោគនៅក្នុងវិស័យធម្មពលស្អាតស្អំគឺមាន3/4ទៅហើយដែលមានតែនៅក្នុងប្រទេស3ធំធំគឺចិនឥណ្ឌានិងប្រេស៊ីលគួរដឹងថាបច្ចុប្បន្ននេះប្រជាជនប្រមាណ775,000,000នាក់នៅតាមប្រទេសក្រីក្រកំពុងអភិវឌ្ឍពុំមានចរន្តអគ្គិសនីប្រើប្រាស់ទេគំថាឡើយដល់ទៅធម្មពលកកើតឡើងវិញលោក Fatih Birol នាយកប្រតិបត្តិទីភ្នាក់ងារធម្មពលអន្តរជាតិបានលើកឡើងថាគេមិនអាចរំពឹងតែទៅលើការវិនិយោគសាធារណៈនោះទេនៅតាមប្រទេសកំពុងអភិវឌ្ឍការវិនិយោគក្នុងវិស័យធម្មពលស្អាតស្អំគឺត្រូវតែមានប្រភពយ៉ាងហោចពីវិស័យឯកជនចំនួន 60% RFI FF